រដ្ឋបាលខេត្តកំពង់ឆ្នាំងប្រារព្ធពិធីបុណ្យចម្រើនព្រះជន្មព្រះករុណាព្រះបាទសម្តេចព្រះបរមនាថរោត្តមសីហមុនីគម្រប់ព្រះជន្ម 2568ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី12ខែឧសភាឆ្នាំ2021រដ្ឋបាលខេត្តកំពង់ឆ្នាំងបានរៀបចំប្រារព្ធពិធីថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនៅរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចម្រើនព្រះជន្មគម្រប់ 70មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រះសង្ឃនិងប្រជាពលរដ្ឋសាសានុសិស្សយ៉ាងច្រើនកកកុញ។នៅក្នុងឱកាសនោះអាយុដំឈិនសេងងួនអភិបាលរងនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងតំណាងអាយុដំស៊ុនសវណ្ណរិទ្ធបានអានសារលិខិតថ្វាយព្រះពរព្រះបាទសម្តេចព្រះបរមនាថរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចម្រើនព្រះជន្មគម្រប់ 70យាងចូល 71ព្រះវស្សាដែលគូបញ្ជាក់ថាទូលបង្គំតំណាងក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រះសង្ឃនិងប្រជារាស្ត្រក្នុងខេត្តកំពង់ឆ្នាំងសូមក្រាបបង្គំទូលថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុត។នៅក្នុងឱកាសដ៏សែនកត្តរិទ្ធវិសេសវិសាលបវរថ្លៃថ្លាមហាប្រសើរនៃព្រះរាជពិធី
ខ្នាសូមព្រះបរមរាជានុញ្ញាតលំអោនកាយសម្ដែងនៅក្តីកតញ្ញូតាធរនិងសូមថ្វាយព្រះរាជសព្សាធុការពរបវរមហាប្រសើរសិរីមង្គលវិបលសុខដោយលើកហាត់ប្រណមអញ្ជលីបួងសួងដល់វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកគុណបុណ្យព្រះរតនត្រ័យកែវទាំង3ទេវតាថែរក្សាទឹកដីនៃព្រះរាជាណាចក្រកម្ពុជាទេវតាឆ្នាំថ្មីបុណ្យព្រះបារមីទេវតាថែរក្សាព្រះមហាសវេតិឆ័ត្រ ព្រមទាំងបុណ្យព្រះបារមីនៃដួងព្រះវិញ្ញាណខន្ធព្រះមហាក្សត្រខ្មែរគ្រប់ព្រះអង្គសូមប្រទានទឹកមន្តអមរិតប្រសិទ្ធពរថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមទ្រង់ប្រកបដោយព្រះបញ្ញាញាណឆ្លៀសវៃព្រះរាជសុខភាពមមួនព្រះជន្មាយុយឺនយូរដើម្បីគង់ជាម្លប់ដល់ត្រជាក់ត្រជុំសុខសេមខ្សាន្តដល់ប្រជារាស្ត្រខ្មែរទូទាំងប្រទេសឲ្យបានយូរអង្វែងតរ
ព្រះបាទរុងខេតនិងថ្នាក់ដឹកនាំមន្ទីរអង្គភាពជំនាញខេតបានថ្វាយកន្ត្រកផ្កាថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងបានប្រគល់បច្ច័យចង្ហាន់និងទេយ្យវត្ថុដល់ព្រះសង្ឃផងដែរ